បាទជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទថ្ងៃនេះអបអរសាទរដល់អ្នកដែលគាត់បានទិញលុយលក់យើងបាទតាំងពីម៉ោង10កន្លះគឺយើងចូលប៉ុស្តិ៍ A មករហូតណាពុកម៉ែបងប្អូនគ្នាបាទម៉ោង1កន្លះគឺយើងចូលប៉ុស្តិ៍ A បាទហើយម៉ោង4កន្លះគឺយើងចូលទៀតបាទហើយស្រាប់លេខលក់ដូចខ្ញុំប្រាប់ជាពុកម៉ែបងប្អូនគ្នាស្រាប់លេខហ្នឹងគឺត្រូវបង់សេវាមុនបានលេខយកទៅលេងណាហើយស្រាប់ពុកម៉ែបងប្អូនដែលគាត់ក៏អត់តន់ថ្ងៃហ្នឹងបាទទិញអត់តន់ថ្ងៃហ្នឹងបាទក៏អាចតាក់ត្រង់ឲ្យបានមុនគេណាពុកម៉ែបងប្អូនគ្នាកុំឲ្យអត់ដូចថ្ងៃហ្នឹងទៀតបាទហើយសម្រាប់ថ្ងៃហ្នឹងក៏យើងមានលក់លេខពិសេសមកក្របបុកប៉ុសបាទបុកថ្ងៃសៅរ៍ហ្នឹងបាទយកទៅ4នាក់ទេពុកម៉ែបងប្អូនគ្នាបាទពុកម៉ែបងប្អូនណាដែលគាត់ចង់លេងម៉ោង10កន្លះលេងម៉ោង10កន្លះទៅបាទលេងម៉ោង4កន្លះបាទលេងម៉ោង4កន្លះទៅម៉ោង1ម៉ោង1ទៅបាទហើយថ្ងៃហ្នឹងពុកម៉ែបងប្អូនគ្នាថ្ងៃសុក្រណាអឺអ្នកដែលគាត់ទិញជាកញ្ចប់គឺទាំងអស់គ្នាហ្មងពុកម៉ែបងប្អូនគ្នាអត់មានណាគេទិញរាយទេអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទបើចង់បានជាកញ្ចប់ក៏បានចង់ទិញតរាយក៏បានដែរតែយើងទិញជាកញ្ចប់ចំណេញណាពុកម៉ែបងប្អូនគ្នាបាទយើងចំណេញអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់មានអារម្មណ៍អាចតំណងមក068 68 22 62ណាលេខទូរស័ព្ទហ្នឹងបាទក៏អាច call ក៏បានបាទហើយលេខទូរស័ព្ទហ្នឹងក៏ភ្ជាប់ជាមួយនឹង Telegram ផងដែរហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មើលឃើញវីដេអូនេះនៅលើ Facebook បាទក៏អាចបាទចូល chat ទៅដាក់មេដៃទៅពុកម៉ែបងប្អូនគ្នាខ្ញុំតនេទៅខ្ញុំចូល reply តបទៅពុកម៉ែបងប្អូនគ្នាទៅណាហ្នឹងហើយបើសិនជាខ្ញុំអត់តន់តនេអញ្ចឹងពុកម៉ែគ្នារងចាំតិចព្រោះអីតទៅម៉ោងបាទ8ឬ9អីបើខ្ញុំតនេខ្ញុំចាប់ដើមតបទៅពុកម៉ែបងប្អូនគ្នាហើយបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ call ថ្ងៃហ្នឹងមកបាទគឺគាត់ចង់ទិញដែរតែអស់បាត់ហើយពុកម៉ែបងប្អូនគ្នាអញ្ចឹងអាចតំណត្រង់បានមុនគេណាព្រោះអីបាទបើសិនជាយឺតគឺអស់ទៀតហើយបាទថ្ងៃសៅរ៍ហ្នឹងព្រោះអីអ្នកដែលគាត់ចូលថ្ងៃហ្នឹងគឺគាត់កក់បាទគាត់អ្នកខ្លះក៏គាត់កក់ទៅហើយសមាជិកចាស់ខ្លះខ្លះក៏គាត់កក់ទៀតទៅណាពុកម៉ែបងប្អូនគ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មើលវីដេអូនេះបានដល់ចប់បាទក៏បានទទួលលេខ free នៅខាងក្រោយចុងវីដេអូដែរតែដូចខ្ញុំបញ្ជាក់អញ្ចឹងលេខហ្នឹងគឺយើងអត់មានបញ្ជាក់ប៉ុស្តិ៍បញ្ជាក់អីទេហ្នឹងហើយតែបើសិនជាបងបញ្ជាក់ប៉ុស្តិ៍បាទឬក៏ពុកម៉ែបងប្អូនគ្នាចង់ច្បាស់ច្បាស់ត្រឹមម៉ោងណាម៉ោងនេះបាទពុកម៉ែគ្នាអាចតំណងមកបាទយើងទិញលេខលក់ទៅណាហ្នឹងហើយហើយសម្រាប់ VIP របស់យើងហ្នឹងពុកម៉ែគ្នាសមាជិកគឺលេខយើងដេកមួយថ្ងៃទៀតហើយពុកម៉ែបងប្អូនគ្នាបាទលេខហ្នឹងចេញស្អែកហើយពុកម៉ែបងប្អូនគ្នាអញ្ចឹងអ្នកដែលគាត់ចង់បានលេខលក់ក៏បានបាទពុកម៉ែបងប្អូនដែលគាត់ចង់បានលេខ VIP ក៏បានដែរបានទាំងពីរលេខទាំង3លេខដោយសារថ្ងៃហ្នឹងពុកម៉ែគ្នាដូចខ្ញុំបញ្ជាក់អញ្ចឹងបាទអ្នកដែលគាត់ចាក់គឺមានច្រើនបាទគឺក្រុមហ៊ុនគេតម្លាក់មកតែ2ផ្ទាំងទេណាហ្នឹងតែ2ផ្ទាំងទេអញ្ចឹងឲ្យទាំងអស់គ្នាបាទគឺពិបាកមែនតើពុកម៉ែបងប្អូនគ្នាពីរផ្ទាំងឲ្យទាំងអស់គ្នាវាចូលច្រើនអ្នកដែរណាពុកម៉ែគ្នាសមាជិកដែលខ្ញុំប្រាប់ជាក់គឺច្រើនដែរបាទប៉ុន្តែថ្ងៃហ្នឹងគឺលេខលក់យើងចូលតាំងពីម៉ោង10កន្លះដល់ម៉ោង4កន្លះចឹងអរគុណច្រើនពុកម៉ែបងប្អូនគ្នាសម្រាប់ការគ្រប់គ្រងហើយកុំភ្លេចបាទជួយ like ជួយ share ក៏ដូចជួយ subscribe ដាក់សញ្ញាកណ្ដឹងក៏ដូចជា follow លើ Facebook ខ្ញុំបាទផងអរគុណច្រើនបាទជម្រាបលាជួបគ្នាថ្ងៃស្អែក។